4 យើងរក្សាទុកដដែលបន្ទាប់មកទៀតយើងត្រូវយកចំនួន3នេះបូកជាមួយនឹង9បាទសួស្តីបងប្អូនអ្នកគ្នាស្វាគមន៍ជាថ្មីម្ដងទៀតជាមួយ Channel Master Exam 1ថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់ចែកជូនបងប្អូនអ្នកគ្នាវីដេអូថ្មីនោះនិយាយអំពីការគណនាប្រមាណវិធីប្រភេទតាមរយៈកុំព្យូទ័រខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនគាត់បានយល់ច្បាស់រួចមកហើយទាក់ទងជាមួយនឹងការគណនាតាមរយៈកុំព្យូទ័រហើយបងប្អូនមួយចំនួនតូចទៀតគាត់អត់ទាន់ដឹងពីវិធីសាស្ត្រគណនាប្រភេទតាមរយៈកុំព្យូទ័រទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញឲ្យបងប្អូនអ្នកគ្នាដឹងអំពីនីតិវិធីនៅក្នុងការគណនាប្រភេទមិនខាត់ពេកនេះចូលទៅក្នុងវីដេអូអ្នកគ្នាបាទមានប្រភេទចំនួន5ប្រភេទសម្រាប់ធ្វើការបង្ហាញបងប្អូនក្នុងថ្ងៃនេះអញ្ចឹងខាងក្រោមគេហៅភាគបែងខាងលើគេហៅភាគយកអញ្ចឹងក្នុងប្រភេទនេះគឺយើងត្រូវយក2គុណជាមួយនឹង4បាទអញ្ចឹងយើងយក2គុណជាមួយនឹង4ចែកជាមួយនឹង4បាទអញ្ចឹងដោយសារ2និង3នឹងភាគរួមភាគបែងភាគបែងវា4អញ្ចឹងយើងដាក់4យើងអាចដាក់ចឹងបានស្មើបើយើងវាយសញ្ញាស្មើចេះវាប្រកាសជាឲ្យយើងទៅគណនាហើយយើង enter ទៅវាឲ្យគណនាអញ្ចឹងយើងត្រូវដាក់ double quote quote មួយដាក់ quote មួយដើម្បីដាក់សញ្ញាស្មើទៅកុំឲ្យវាទាឲ្យយើងគណនាអញ្ចឹងកន្លែងនេះស្មើហើយយើងអាចមកស្មើកន្លែងនេះដើម្បីគណនាមក2គុណឲ្យ4អញ្ចឹង2គុណនឹង4ស្មើ8 4យើងរក្សាទុកដដែលបន្ទាប់មកទៀតយើងត្រូវយកចំនួន3នេះបូកជាមួយនឹង8ចែកជាមួយនឹង4អញ្ចឹងកន្លែងនេះយើងបូក enter មកបូកជាមួយនឹង3ជាយក3មកដាក់កន្លែងនេះមក enter តមកទៀតស្មើកន្លែងនេះខ្ញុំនិយាយអញ្ចឹងយើងដាក់ quote មួយដោយសារខ្ញុំដាក់ហើយអញ្ចឹងវាបាច់ឲ្យខ្ញុំទៀមទាទៀតទេចុះស្មើអញ្ចឹងយើងបូកមាត់យកមកសរសេរក៏បានដែរប៉ុន្តែយើងចង់ដាក់ស្មើបូកចេះក៏បានដែរបូកជាមួយនឹង3 enter មកអញ្ចឹង8បូកនឹង3គឺស្មើ11ចំណែកឯភាគបែងគឺស្មើ4បាទអញ្ចឹងចម្លើយវា11លើ4ប្រភេទទី1ស្មើប៉ុណ្ណឹងអញ្ចឹងយើងចូលប្រភេទទី2ប្រភេទទី2យើងធ្វើដូចគ្នា3គុណឲ្យ7ចែកឲ្យ7ភាគបែងរួម7ហើយនេះស្មើ3គុណឲ្យ7អញ្ចឹងកន្លែងនេះលេខវាធំទួចពេកយើងបរិចតិចមក2បូកជាមួយនឹង5នេះបូកជាមួយនឹង5ភាគបែងរួម7ស្មើកន្លែងនេះស្មើ21បូកជាមួយនឹង5ស្មើ26ភាគបែងរក្សាទុកដដែល7បាទអញ្ចឹងចម្លើយប្រភេទទី2គឺស្មើ26ចែកនឹង7យើងចូលប្រភេទទី3 6គុណឲ្យ6ចែកឲ្យភាគបែងរួម6 enter អញ្ចឹងកន្លែងនេះយើងស្មើ6គុណឲ្យ6 6 6ដង32បូកជាមួយនឹង4ភាគបែងរួម6ស្មើ36បូកជាមួយនឹង4ស្មើ40ចែកភាគបែង6ចម្លើយ40ភាគ6ប្រភេទទី4
6 គុណឲ្យ6ទៀតចែកភាគបែងរួម6ស្មើ6គុណឲ្យ6ស្មើ36បូកជាមួយនឹង4ភាគបែងរួម6ចឹងស្មើ36បូកជាមួយនឹង4ស្មើ40ភាគបែងរួម6បាទអញ្ចឹងកន្លែងនេះលេខដូចគ្នាទាំង3អញ្ចឹងខ្ញុំសុំដូរកន្លែងនេះខ្ញុំដាក់ថា3វិញបាទអញ្ចឹង3គុណឲ្យ6ភាគបែងចែកភាគបែងរួម6បាទភាគបែងរួម6មកស្មើកន្លែងនេះស្មើមួយទៀតមក3គុណឲ្យ6 6 3ដង18ចែកឲ្យភាគបែងរួម6ចឹងកន្លែងនេះបូកជាមួយនឹង4កន្លែងនេះខ្ញុំនិយាយចឹងដោយសារយើងតួដាក់ double quote អញ្ចឹងវានឹងចេញសញ្ញាបូកហើយអត់សញ្ញាស្មើហើយអញ្ចឹងបូកកន្លែងនេះអញ្ចឹងយើងប្រើសញ្ញាបូកជាមួយនឹង4នេះ4នេះបាទស្មើ18បូកជាមួយនឹង4ស្មើ22ភាគបែង6អញ្ចឹងនេះគឺជាប្រមាណវិធីយើងគណនាតាមរយៈកុំព្យូទ័រអញ្ចឹងបន្ទាប់ពីបងប្អូនមើលវីដេអូមួយនេះហើយបងប្អូននឹងដឹងអំពីនីតិវិធីក្នុងការគណនាប្រភេទតាមរយៈកុំព្យូទ័រជាចុងក្រោយសម្រាប់បងប្អូនដែលអត់ទាន់បាន Subscribe នៅលើ Channel របស់យើងខ្ញុំបាទដែលមានឈ្មោះថា Master Excel បងប្អូនអាច Subscribe បានដើម្បីទទួលបានវីដេអូមុនគេ Master Excel 101បាទ Channel យើងខ្ញុំបងប្អូនអាចចូល Subscribe បានដើម្បីទទួលបានវីដេអូថ្មីពីយើងខ្ញុំបាទនិងបង្ហាញអំពីគន្លឹះល្អៗទៅចែកជូនបងប្អូនអរគ្នាអូខេអរគុណច្រើនបាយបាយ